ដើម្បីបង្កើតគណនី Telegram បានតើយើងត្រូវធ្វើដូចម្តេចខ្លះបាទជម្រាបសួរបងប្អូនទាំងអស់គ្នាមកជួបខ្ញុំបាទជាថ្មីម្ដងទៀតនៅក្នុងវីដេអូថ្មីមួយទៀតដែលខ្ញុំនឹងបង្ហាញពីរបៀបនៃការបង្កើត Telegram ចឹងដើម្បីអាចបង្កើតគណនី Telegram បានតើបងប្អូនត្រូវធ្វើដូចម្តេចខ្លះហើយនឹងរបៀបធ្វើរបស់វាហ្នឹងគឺយើងធ្វើយ៉ាងដូចម្តេចចឹងបងប្អូនទាំងអស់គ្នាបានដឹងស្រាប់ហើយកម្មវិធី Telegram គឺជាកម្មវិធីមួយដែលពេញនិយមណាស់នាពេលបច្ចុប្បន្នក្នុងការប្រើប្រាស់ដើម្បីធ្វើការទំនាក់ទំនងរវាងបុគ្គលមួយទៅបុគ្គលមួយរវាងស្ថាប័នមួយទៅស្ថាប័នមួយហើយជាប្រភេទកម្មវិធីមួយដែលប្រជាជនខ្មែរយើងមិនថាប្រជាជនខ្មែរឬក៏សកលលោកទេគឺនិយមប្រើនៅកម្មវិធីនេះច្រើនមែនទែនបាទចឹងថ្ងៃនេះផងដែរខ្ញុំក៏មានភ័ព្វវាសនាបាទមានភ័ព្វវាសនាដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបនៃការបង្កើតគណនី Telegram ចឹងបងប្អូនទាំងអស់គ្នាត្រូវតែមានតែលេខទូរស័ព្ទមួយខ្សែគឺយើងអាចបង្កើតគណនី Telegram បានហើយតោះចាប់ផ្ដើមចូលទៅទូរស័ព្ទដៃទាំងអស់គ្នាបាទឥឡូវយើងបានមកដល់ទូរស័ព្ទដៃរបស់យើងហើយអញ្ចឹងដើម្បីអាចបង្កើតគណនី Telegram បានបងប្អូនត្រូវចូលទៅលើពាក្យថា Play Store បាទនេះចុចទៅលើ Play Store នឹងមកបាទហើយបន្តមកទៀតបងប្អូនត្រូវចុចនៅខាងលើនេះណាបាទកន្លែង search នេះបាទចុចហើយយើងវាយពាក្យ Telegram មក Telegram បាទនៅពេលដែលបងប្អូនវាពាក្យ Telegram ហើយឃើញនៅខាងក្រោមនេះបងប្អូនអាចចុចទៅលើពាក្យហ្នឹងមកបាទហើយបន្ទាប់មកយើងចុចទៅលើពាក្យថា install បាទឥឡូវកម្មវិធី Telegram កំពុងតែ install ណាបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like page ក៏ដូចជា subscribe channel របស់ខ្ញុំបាទផងបាទបើកាលណាពេញចិត្តនឹងគាំទ្រវីដេអូរបស់ខ្ញុំបាទហើយនឹងអាចទទួលបាននៅវីដេអូថ្មីទាក់ទងនឹងការបង្រៀនរបស់ខ្ញុំបាទណាបាទឥឡូវចិត្តពេញហើយបាទចឹងនៅពេលដែលយើងធ្វើការដំឡើងកម្មវិធីនឹងរួចរាល់បងប្អូនទាំងអស់គ្នាត្រូវចុចទៅលើអ្វីដែលខ្ញុំនឹងណែនាំបន្តទៅទៀតបាទរងចាំបន្តិចទៀតណាបាទអូខេយើងបានដំឡើងរួចរាល់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចុចទៅលើពាក្យថា open មកបាទនៅពេលដែលយើងចុចទៅលើពាក្យថា open គឺវានឹងលោតបែបនេះណាបាទណាអញ្ចឹងបងប្អូនត្រូវចុចទៅលើពាក្យថា start messaging ខាងក្រោមនេះមកណាបាទយើងចុចចោលកន្លែងហ្នឹងមកយើងយកពាក្យ allo បាទអូខេហើយបន្តមកទៀតលេខទូរស័ព្ទនេះខ្ញុំអត់ប្រើទេបាទហើយខាងលើនេះយើងជ្រើសរើសណាបាទសុំតិចនេះខាង country ខាងលើនេះគឺយើងធ្វើការជ្រើសរើស Cambodia កន្លែងនេះគឺលោតឲ្យដោយស្វ័យប្រវត្តិហើយតែបើបងប្អូនអត់ទាន់ឃើញមានលោតបងប្អូនអាចចុចណាបាទចុចរកវាមកបាទរកពាក្យថា Cambodia មកបាទនេះ Cambodia បាទណាចុចទៅលើពាក្យហ្នឹងមកហើយមើលទីនេះគឺយើងបញ្ចូលលេខទូរស័ព្ទរបស់យើងណាបាទនៅពេលដែលបញ្ចូលលេខទូរស័ព្ទរបស់យើងហើយបងប្អូនចុចទៅលើសញ្ញាបញ្ជូននេះណាសញ្ញាព្រួយនេះបាទហើយបន្ទាប់មកយើងយកពាក្យថា continue បាទខាង Telegram គាត់នឹងផ្ញើលេខកូដ5ខ្ទង់ចូលទូរស័ព្ទរបស់យើងបាទឥឡូវយើងបញ្ចូលបាទណាបញ្ចូលលេខកូដ5ខ្ទង់ដែលខាង Telegram គាត់ផ្ញើមក25 132ណាបាទបន្ទាប់មកកន្លែងនេះគឺបងប្អូនទាំងអស់គ្នាត្រូវវាយបញ្ចូលឈ្មោះរបស់យើងមកណាបាទឥឡូវខ្ញុំវាយបញ្ចូលឈ្មោះហើយបាទបងប្អូនដាក់ឈ្មោះអីក៏បានដែរបាទ
បាទហើយបន្តមកយើងចុចទៅលើពាក្យថាបញ្ចុចទៅលើសញ្ញាបញ្ជូននេះណាសញ្ញាពណ៌សញ្ញាព្រួញពណ៌ខៀវខាងក្រោមនេះបាទគណនី Telegram របស់យើងបានបង្កើតដោយជោគជ័យហើយប៉ុន្តែយើងមិនទាន់បានសម្រេចនៅឡើយទេបងប្អូនត្រូវចុចទៅលើពាក្យថា continue បន្តទៀតបាទហើយយកពាក្យ allow ទៀតមកបាទយើងនឹងមកដល់ទីនេះបាទណានេះគឺជាគណនី Telegram របស់យើងបានបង្កើតរួចរាល់ហើយប៉ុន្តែយើងមិនទាន់បានដាក់រូបថតរបស់យើងទៅក្នុង profile Telegram ណា profile គណនី Telegram របស់យើងនៅឡើយទេអញ្ចឹងយើងនឹងដាក់រូបភាពទាំងអស់គ្នាណាដាក់រូបថតរបស់យើងទាំងអស់គ្នាអាចរងចាំបន្តិចណាបាទនៅពេលដែលបានជោគជ័យបងប្អូនទាំងអស់គ្នាត្រូវចុចទៅលើឆ្នោត3ខាងលើនេះដើម្បីយើងដាក់រូបថតរបស់យើងនៅក្នុង profile Telegram របស់យើងណាបាទហើយបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចកន្លែងនេះមកណាបាទនេះកន្លែងសញ្ញាមូលដែលមានអក្សរហ្នឹងយើងដើម្បីយើងដាក់រូបថតរបស់យើងបាទហើយបន្តមកបងប្អូនយកពាក្យថា set profile photo បាទយើងដាក់រូបថតរបស់យើងណាបាទបងប្អូនស្វែងរករូបថតរបស់យើងមកណាបាទយើងចង់ដាក់រូបថតមួយណាយើងចុចទៅលើវាមកបាទអូខេហើយខ្ញុំចង់បានរូបថតមួយនេះបាទគឺបែបនេះបាទបន្ទាប់មកយើងយកពាក្យថានេះសញ្ញាគ្រីសខាងក្រោមនេះមកបាទអូខេនេះគឺជាគណនី Telegram របស់យើងបានបង្កើតដោយជោគជ័យហើយនេះគឺជា contact ណា contact ដែលមាននៅក្នុងទូរស័ព្ទរបស់យើងដែលគាត់បានមានប្រើប្រាស់គណនី Telegram ជាមួយយើងផងដែរអញ្ចឹងបងប្អូនចង់ឆាតទៅនរណាម្នាក់អីបងប្អូនគ្រាន់តែចុចទៅលើឈ្មោះនឹងទៅណាបាទចុចទៅលើឈ្មោះដែលយើងឃើញនឹងទៅចុចទៅលើឈ្មោះដែលគ្រូយើងឃើញនឹងទៅហើយយើងធ្វើការផ្ញើបាទផ្ញើដូចជាឆាតធម្មតាដែរណាដូចឆាតក្នុង Messenger ដែរបងប្អូនចុចផ្ញើអីផ្ញើទៅបាទសរសេរអីសរសេរទៅតាមចិត្តដែលយើងចង់ត្រូវការណាហើយចុចហើយយើងចុចបញ្ជូនកន្លែងនេះមកបាទអរគុណច្រើនសម្រាប់ការបង្ហាញពីរបៀបនៃការបង្កើត Telegram របស់យើងគឺបានបញ្ចប់ប៉ុណ្ណឹងណាបងប្អូនអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចបង្កើតគណនី Telegram បានទាំងអស់គ្នាណាកុំភ្លេចជួយ share ចែករំលែកដល់បងប្អូនផ្សេងទៀតដែលគាត់មានបំណងចង់បង្កើត Telegram ទាំងអស់គ្នាណាបាទវីដេអូឃ្លីបរបស់ខ្ញុំបាទថ្ងៃនេះតាក់ទងជាមួយនឹងការបង្កើតគណនី Telegram ត្រូវបានបញ្ចប់ហើយសូមអរគុណសម្រាប់ការចែករំលែកដល់បងប្អូនផ្សេងទៀតជួបគ្នានៅវីដេអូក្រោយសូមអរគុណសូមជម្រាបលា